말씀 듣는 자리에 나오신 여러분들 환영하고 축복합니다. បាទក៏សូមស្វាគមន៍ក៏ដូចជាសូមប្រទានពរត្រង់តែប្រភេទដែលបានមកទីនេះដើម្បីចូលរួមកម្មវិធីថ្វាយបង្គំជាមួយគ្នា 하나님은 여러분을 사랑하십니다. បាទព្រះជាម្ចាស់ស្រឡាញ់យើងទាំងអស់គ្នា 오늘 하나님의 말씀의 은혜가 여러분들과 함께 하시길 바랍니다. បាទហើយថ្ងៃនេះគឺជាថ្ងៃដែលព្រះអង្គមានប្រំពៃដល់យើងហើយជាថ្ងៃដែលព្រះអង្គបានប្រទាននូវព្រះគុណទៅដល់យើងទាំងអស់គ្នាដែរ 지난 22일 제 수요일 우리 예배 드렸어요. បាទកាលពីថ្ងៃទី22ចំថ្ងៃពុននោះគឺជាថ្ងៃដែលយើងធ្វើនៅកម្មវិធីថ្វាយបង្គំឬថាធ្វើពិធីបុណ្យសត្តមង្គលឬបុណ្យរយផេត 그래서 지금 사순절 기간을 지내고 있습니다. បាទហើយចាំដល់ឥឡូវនេះគឺជារដូវកាលថ្ងៃទី40 우리 이 사순절 기간 우리가 왜 원하는 거, 좋아하는 거를 이렇게 멈추고 그렇게 이 사순절을 지내는지 오늘 말씀을 통해 우리 같이 한번 그 의미를 나눠볼까 합니다. បាទហើយតើតើជាមួយនឹងក្នុងរដូវកាលថ្ងៃទី40តើយើងកាត់បន្ថយនៅអាការដែលយើងចូលចិត្តអ្វីនេះដែលយើងតែមិនបាច់ត្រូវតែកាត់បន្ថយឬក៏បញ្ឈប់នៅការចូលចិត្តរបស់យើងហ្នឹងបាទហើយតើតើសម្រាប់ថ្ងៃនេះគឺគាត់នឹងនិយាយអំពីអត្ថន័យនៃរដូវកាលទី40ហ្នឹង 여러분들 혹시 이거 보신 적 있으신지 모르겠어요. បាទក៏អត់ដឹងថាអ្នកនរគ្នាធ្លាប់ឃើញឬក៏មិនដែលធ្លាប់ឃើញទេ 앙코르 마켓 앞에 일본 사람들 이렇게 두 명이 이렇게 서 있는 거 혹시 본 적 있는지 모르겠습니다. តែអ្នកនរគ្នាឃើញដូចថាដូចមានជនជាតិជប៉ុនពីរនាក់ដែលនៅដូចថានៅមុខគោ market ហ្នឹង 그리고 그 앞에는 이렇게 이 조그만한 책들이 이렇게 있었어요. បាទហើយនៅពីមុខគឺមានកន្លែងដាក់សភៅនៅតូចមួយ 그래서 사람들이 궁금해서 오면 그 책을 주면서 그 사람들은 이렇게 전도했어요. ហើយនៅពេលហ្នឹងនៅពេលដែលមនុស្សគ្រប់គ្នាគេមើលឃើញទៅគេលក្ខណៈដូចគេឆ្ងល់តើមនុស្សហ្នឹងគេធ្វើអីអញ្ចឹងគេទៅហើយដល់ពេលដែលគេទៅគឺគេយកស្គូលទៅហើយដើម្បីហ្នឹងដូចថាប្រាប់ដល់អ្នកដែលថាដូចថាមានចម្រើន 그 사람들이 얘기하는 것 중에 이런 것들이 있습니다. បាទហើយគឺមនុស្សជាច្រើនដែលបាននិយាយអំពីរឿងហ្នឹង 하나님의 말씀대로 그 말씀을 잘 지키며 살아가야 된다고 그렇게 얘기해요. បាទហើយគេនិយាយអ្វីអំពីរឿងអ្វីគឺគេនិយាយថាគឺគេនិយាយពីរឿងថាទៅរស់នៅទៅតាមអ្វីដែលព្រះបន្ទូលបានប្រោស 그래서 한국에서는 그 종교를 가진 사람들은 군대를 안 가려고 합니다. បាទហើយដូច្នេះហើយតើទៅជាមួយនៅក្នុងប្រទេសកូរ៉េអ្នកដែលថាមាននៅដូចថាកាន់សាសនាកាន់នៅជំនឿហ្នឹងគឺគេអត់មានបំណងចង់ទៅចូលទៅហ៊ានទេ 왜냐하면 하나님이 주신 10계명 중에 6번째 계명 살인하지 말라는 계명이 있어요. បាទហើយដែលមិនជាចឹងគឺនៅក្នុងចំណោមក្រឹតវិន័យទាំង10បាទក្រឹតវិន័យទាំង10នោះបាទគឺចំណុចទី6គឺអត់ឲ្យសម្លាប់មនុស្ស 예. 근데 군대는 이 살인을 하기 위해서 만든 조직이기 때문에 그들은 군대 가는 걸 거부합니다. បាទដូចហេតុម៉េចដោយសារតែបើខាងទាហានហ្នឹងគឺគេបង្កើតមកជាអង្គភាពមួយដែលគេបង្កើតឡើងដើម្បីនឹងដូចជាមានបំណងដូចថាសម្លាប់មនុស្សដែរអញ្ចឹងហើយបានតាក់ទងជាមួយនឹងអ្នកដែលកាន់សាសនាហ្នឹងគេអត់ចង់ទៅ 얼마나 훌륭해요. 하나님 말씀 지키려고 자기들은 군대 대신 감옥에 가는 걸 선택을 해요. បាទតើវាអស្ចារ្យប៉ុណ្ណាដែលដូចថាគេសុខចិត្តដូចថាដើរទៅតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់គេចង់រក្សានៅព្រះបន្ទូលរបស់ព្រះជាម្ចាស់គេសុខចិត្តដូចថាចូលគុកជាជាងតែការទៅចូលទាហាន 하나님 말씀을 지키려고 그 사람들은 철저하게 그 말씀을 지킵니다. បាទដូច្នេះដើម្បីនឹងដូចថាដើម្បីរក្សានៅព្រះបន្ទូលរបស់ព្រះជាម្ចាស់គឺគេបានធ្វើអ្វីដើម្បីសមស្របជាមួយនឹងព្រះបន្ទូលរបស់ទ្រង់ 그런데 중요한 그 사람들이 잘못된 생각이 있어요. ប៉ុន្តែគឺវាមានតែការដូចថាចំណុចមួយដែលជាការគិតខុសរបស់គេ 그 사람들은 하나님의 말씀, 구약의 말씀은 철저하게 믿고 지킵니다. គឺដោយសារតែគេនឹងមានការគិតហើយក៏ដូចជាការជឿទៅលើអ្វីដែលជាគិតវិន័យក្នុងព្រះគម្ពីរសញ្ញាចាស់ 그런데 예수님이 하나님의 아들이신 것을 믿지 않습니다. ដូច្នេះហើយដូចថាតើតើជាមួយនឹងការដែលព្រះអង្គយេស៊ូវគ្រីស្ទគឺជាព្រះបុត្ររបស់ព្រះជាម្ចាស់ហ្នឹងគឺគេមិនបានជឿ 예수님도 하나님이 만든 피조물이라고 그렇게 생각을 해요. បាទហើយគេគិតថាព្រះយេស៊ូវគ្រីស្ទគឺជាដូចថាជាយើងនិយាយថាជាមនុស្សមួយគឺជាភាពមួយដែលដូចថាព្រះជាម្ចាស់បានបង្កើតគេគិត 그래서 그 사람들은 구약의 말씀은 믿지만 예수님을 우리의 구원자 예수 그리스도를 믿지 않는 그런 사람들입니다. ដូចថាពួកគាត់គឺជាមនុស្សដែលដូចថាជឿទៅលើគំនិតក្នុងសញ្ញាចាស់ប៉ុន្តែគេមិនបានជឿថាព្រះយេស៊ូវគ្រីស្ទគឺជាព្រះបុត្រដែលជាព្រះជួយសង្គ្រោះទេ 그 사람들이 얘기하는 것처럼 우리가 하나님의 말씀 율법을 잘 지키면 구원받을까요? បើអញ្ចឹងតើនៅពេលដែលយើងបាទជឿទៅលើព្រះជាម្ចាស់នោះហើយបើយ
យើងជឿទៅលើព្រះអង្គម្ចាស់នឹងយល់តើនៅពេលដែលយើងបានរក្សានៅក្នុងវិន័យហ្នឹងតើយើងបានទទួលសេចក្តីសង្គ្រោះឬទេ 우리가 좋은 일, 다른 사람을 돕는 선한 일을 많이 하면 구원 받을까요? បាទអញ្ចឹងហើយតើតើជាមួយការដែលយើងធ្វើរឿងល្អដែលយើងតែងតែជួយទៅដល់អ្នកដទៃជាច្រើនតើយើងបានទទួលការសង្គ្រោះដែរទេ 이 사순절은 예수님이 이 땅에 오셔서 우리를 위해 십자가에 달려 돌아가신 그 기간을 기념하는 날이에요. បាទហើយតើតើជាមួយរដូវកាលថ្ងៃទី40ហ្នឹងបាទគឺជារដូវកាលដែលយើងត្រូវតែដូចថាដើម្បីរំលឹកទៅដល់ការដែលព្រះអង្គបានយាងមកផែនដីនេះដើម្បីស្គាល់លើជាការដើម្បីលុបលាងអំពើបាបវិញ 그러면 예수님이 왜 십자가에 달려 돌아가셨어요? បាទអញ្ចឹងហើយដោយអន្តព្រះយេស៊ូវគ្រីស្ទត្រូវបានស្គាល់នៅលើឈើឆ្កាង 하나님의 아들, 하나님이신 그분이 왜 인간의 몸으로 이 땅에 오셨을까요? តើដូចថាបុត្រារបស់ព្រះអង្គម្ចាស់ដែលព្រះនាមថាព្រះយេស៊ូវគ្រីស្ទហើយដោយបានជាព្រះអង្គយាងមកជារូបរាងកាយជាមនុស្សដើម្បីហើយស្គាល់នៅលើឈើឆ្កាងហ្នឹង 우리가 믿는 복음은 아주 단순합니다. បាទអ្វីដែលយើងជឿទៅលើដំណឹងល្អគឺសាមញ្ញបំផុត 하나님이 이 세상을 아름답게 만드셨어요. ដូចថាព្រះអង្គម្ចាស់បានបង្កើតនៅពិភពលោកដ៏ស្រស់ស្អាត 하나님의 형상대로 사람을 만드셨어요. ហើយព្រះអង្គបានបង្កើតមនុស្សដែលមានរូបរាងដូចអង្គទ្រង់ 그런데 아담과 하와가 하나님의 말씀을 어기는 순간 그들은 죄를 짓게 ប៉ុន្ 되었습니다. តែនៅពេលដែលអាដាមជាមួយនឹងអេវ៉ាពួកគេបានបំពេញនៅច្បាប់របស់ព្រះជាម្ចាស់រហូតដល់ទៅបង្កើតជាអំពើបាប 아담과 하와로 인해서 죄가 이 세상에 들어왔고 하나님의 말씀을 어겨서 죽음이 들어오게 되었습니다. បាទហើយតាមរយៈការបំពេញរបស់អាដាមជាមួយអេវ៉ាដែលធ្វើឲ្យអំពើបាបបានបិទដានរហូតមកដល់ឥឡូវនេះហើយរហូតដល់យើងមានអំពើបាបរហូតដល់យើងស្លាប់ 그리고 하나님의 형상대로 지음받은 우리들은 하나님의 형상이 완전히 깨져버렸습니다. ហើយតើតើជាមួយនឹងដូចថាព្រះអង្គបានបង្កើតរូបរាងមនុស្សដូចអង្គទ្រង់រហូតដល់រហូតមកដល់ឥឡូវប៉ុន្តែតើតើជាមួយនឹងការតាមរយៈដែលអំពើបាបរបស់ពួកគាត់ទាំងពីរបានធ្វើហ្នឹងគឺធ្វើឲ្យរូបរាងដូចអង្គទ្រង់ក៏បានកាត់ចែក 그래서 우리가 가지고 있는 이 죄의 문제는 우리가 스스로 해결할 수가 없습니다. ហើយតើតើជាមួយនឹងអ្វីដែលជាអំពើបាបដែលដិតជាប់នៅក្នុងខ្លួនយើងគឺយើងមិនអាចដោះស្រាយដល់ខ្លួនយើងបានទេ 그래서 하나님이신 그분, 하나님의 아들이신 그분이 인간의 몸으로 이 땅에 태어나신 ដូ 겁니다. ច្នេះហើយបានបុត្រាតែរបស់ព្រះអង្គតែមួយអង្គគត់ដែលព្រះអង្គបានយាងមកជារូបរាងជាមនុស្សដើម្បីនឹងមកលុបលាងនៅរកអំពើបាបរបស់យើង 그래서 예수님이 우리 모두의 죄를 대신 지시고 십자가에 달려 돌아가신 겁니다. ដូច្នេះហើយបានជាព្រះយេស៊ូវគ្រីស្ទដែលជាព្រះបុត្រានោះបានសង្កត់លះបង់នៅខ្លួនឯងដើម្បីនឹងលុបលាងនៅរកអំពើបាបរបស់យើងទាំងអស់គ្នាហ្នឹងដែលព្រះអង្គបានសង្កត់នៅលើឈើឆ្កាង 그러나 죽음도 예수님을 묶어둘 수 없었습니다. ប៉ុន្តែការស្លាប់គឺមិនអាចចងព្រះយេស៊ូវបាន 그래서 예수님은 3일 만에 죽음에서 ដូ 부활하셨습니다. ច្នេះហើយបានជាព្រះយេស៊ូវគ្រីស្ទទ្រង់បានសង្កត់នៅលើឈើឆ្កាងហើយរយៈពេលក្រោយ3ថ្ងៃក្រោយគឺព្រះអង្គមានបញ្ជន់រស់ឡើងវិញ 그리고 다시 살아나셔서 많은 사람들에게 부활하신 예수님을 보여주셨습니다. ហើយនៅពេលនេះគឺព្រះអង្គបានបង្ហាញដោយសារព្រះអង្គបានស្រឡាញ់ទៅដល់មនុស្សច្រើនទៅហើយនៅពេលដែលព្រះអង្គសង្កត់ហើយព្រះអង្គមានរស់បញ្ជន់រស់ឡើងវិញក៏ព្រះអង្គបានបង្ហាញប្រាប់គាត់បានឃើញ 그리고 그 예수님이 하늘나라 하나님 나라로 승천하시면서 이렇게 약속하셨습니다. ហើយនៅពេលហ្នឹងគឺព្រះយេស៊ូវគ្រីស្ទក៏មានបន្ទូលសន្យាថានៅពេលដែលព្រះអង្គបានព្រះអង្គនឹងឡើងទៅឯនគរឋានសួគ៌ 내가 반드시 너희를 데리러 다시 올 것이다. ហើយនៅពេលដែលព្រះអង្គបានឡើងទៅព្រះអង្គក៏បានសន្យាថាព្រះអង្គនឹងត្រូវយាងត្រឡប់មក 그래서 예수님의 그 제자들로 인해 복음이 전 세계에 그리고 오늘 우리에게까지 들어오게 된 겁니다. ដូច្នេះហើយបានជាសិស្សរបស់ព្រះយេស៊ូវគ្រីស្ទត្រូវបានដូចពួកគេបានបែងចែកនៅដំណឹងល្អទៅដល់ពិភពលោកទាំងមូលរហូតដល់ឥឡូវនេះដែលយើងទាំងគ្នាបានទទួលបាន 이 사실을 믿는 사람만이 하나님 나라에 갈 수 있는 우리의 죄를 용서받을 수 있는 구원을 얻게 되는 បា 것입니다. ទរាល់អ្នកណាដែលជឿនៅព្រះបន្ទូលនេះបាទអ្នកនោះគឺនឹងអាចបានទៅឯនគរឋានសួគ៌ហើយអ្នកនោះក៏បាននៅទទួលការអត់អោនទោសនៅអំពើបាបហើយក៏គេអាចទៅឯនគររបស់ព្រះផងដែរអាមែន 이것은 우리가 뭔 좋은 일을 하고 선한 일을 한다고 우리의 힘으로 이 구원을 얻을 수 있는 것이 아닙니다. ហើយតើតើជាមួយការដែលយើងធ្វើល្អធ្វើនៅរឿងដែលល្អៗជាច្រើនហើយគឺរឿងហ្នឹងគឺមិនអាចឲ្យយើងបានទទួលនូវសេចក្តីសង្គ្រោះបានឡើយ 오직 예수 그리스도를 믿음으로 하나님께서 우리에게 주시는
선물입니다. បាទនឹងគឺជាលើកគឺយើងជឿតែលើព្រះរាជបុត្រាដែលប្រមានថាព្រះយេស៊ូវគ្រីស្ទតែព្រះអង្គគត់ដែលព្រះអង្គគឺជាព្រះអំណោយទានរបស់ព្រះបិតាដែលព្រះអង្គបានផ្ដល់ឲ្យ 오늘 읽은 말씀 고린도전서 15장 22절 말씀 한번 같이 បាទ 읽어보겠습니다. ហើយតើទៅជាមួយនឹងព្រះបន្ទូលក្នុងថ្ងៃនេះតើទៅជាមួយព្រះបន្ទូលកូរិនថូស41ចំពោះ15ខ20 22បាទ 자, 시작. 아담 안에서 모든 사람이 죽은 것 같이 그리스도 안에서 모든 사람이 삶을 얻으리라. 아멘. 아담, 첫 아담이 죄를 지어서 죽음이 들어왔어요. បាទអ្នកដំបូងមនុស្សដំបូងដែលឈ្មោះថាអាដាមគឺបានបង្កើតនៅបានបង្កើតអំពើបាបដំបូងហើយក៏បានធ្លាក់ក្នុងនោះស្រីស្លាប់ 그러나 예수님이 그 죽음의 문제, 죄의 문제를 해결해 ប៉ុន្ 주셨습니다. តែព្រះយេស៊ូវគ្រីស្ទទ្រង់បានបាទសក្តិលះបង់ខ្លួនឯងដើម្បីសក្តិលើឆ្កាងហើយព្រះអង្គបានអស់ស្រ័យទៅរកអំពើបាប 그래서 예수 그리스도를 믿는 자에게는 영원한 생명을 주셨습니다. ដូច្នេះហើយអ្នកណាដែលជឿទៅលើព្រះនិព្វានព្រះយេស៊ូវគ្រីស្ទនឹងបានជីវិតអស់កលជានិច្ចអាមែន 바로 이 사실을 믿는 여러분이 바로 구원을 받을 수 있는 하나님의 자녀들입니다. បាទនឹងគឺជារឿងពិតដែលយើងទាំងអស់គ្នាដែលជាអ្នកជឿទៅលើព្រះនោះគឺយើងនឹងអាចខ្លាចទៅជាកូនឈ្នួលគ្នារបស់ទ្រង់ហើយក៏បានទទួលនូវសេចក្តីសុខពីទ្រង់ផងដែរ 그리고 반드시 기억해야 될 것이 ប៉ុន្តែ 있습니다. យើងត្រូវតែចងចាំឲ្យច្បាស់ 예수님은 분명히 다시 오실 것입니다. ព្រះយេស៊ូវគ្រីស្ទទ្រង់នឹងយាងត្រឡប់មកវិញម្ដងទៀត 이 사실을 우리는 믿고 기다려야 អ 합니다. ញ្ចឹងការពិតនេះគឺយើងត្រូវតែយើងជឿហើយក៏យើងត្រូវមានការទន្ទឹងរង់ចាំផងដែរ 자, 오늘 마가복음 13장 26절, 27절 말씀 또 같이 បាទ 읽어보겠습니다. ហើយក៏ទៅថ្ងៃព្រះបន្ទូលថ្ងៃនេះក្នុងព្រះគម្ពីរម៉ាកុសបាទជំពូក13ខ25រហូតដល់27បាទ 예, 자, 시작. 그때에 인자가 구름을 타고 큰 권능과 영광으로 오는 것을 사람들이 보리라. 또 그때에 그가 천사들을 보내어 자기가 택하신 자들을 땅 끝으로부터 하늘 끝까지 사방에서 모으리라. 아멘. 아멘. 오늘 이 예수님께서 말씀하신 예수님은 반드시 다시 오실 것이라는 말씀 믿으시기 바랍니다. បាទហើយតែទៅជាមួយនឹងព្រះបន្ទូលរបស់ព្រះយេស៊ូវគ្រីស្ទដែលព្រះអង្គថានឹងព្រះអង្គនឹងយាងត្រឡប់មកវិញនេះគឺបាទសូមឲ្យយើងបានជឿនៅព្រះបន្ទូលរបស់ទ្រង់ផងដែរ 이 사실을 믿는 여러분은 예수님이 다시 오시는 날 하나님 나라 천국에서 영원한 생명을 얻어 살 것입니다. បាទនេះគឺជារឿងពិតដែលយើងទាំងអស់គ្នាដែលនៅទីនេះបាទគឺយើងត្រូវតែជឿនៅរឿងពិតនេះដែលថាព្រះអង្គគឺជាព្រះដែលសង្គ្រោះព្រះអង្គនឹងបានមានបញ្ជូនរស់ឡើងវិញហើយព្រះអង្គនឹងដូចថាត្រឡប់មកយើងត្រឡប់មកវិញហើយព្រះអង្គនឹងផ្ដល់ជីវិតដល់យើងទាំងអស់គ្នានៅអស់កលជានិច្ចផងដែរ 우리 예배 시간에 이 찬송 부르는 거 아시죠? បាទតែទៅជាមួយនៅក្នុងពេលដែលយើងកម្មវិធីខាងគុំនេះគឺយើងតែងតែច្រៀងនៅបទចម្រៀងសរសើរព្រះហ្នឹង Jesus remember me when you come into your kingdom បាទតែចាំលេបាទយើងដឹងហើយបានតែមិនគឺសអប្រងបានចងចាំដល់ខ្ញុំទៅពេលដែលទ្រង់នៅឯនគរព្រះ 예수님 나를 기억해 주세요. បាទសអប្រងបាននឹកចងចាំដល់កូន 예수님 날아가는 그 순간 나를 기억해 주세요. បាទហើយក្នុងពេលដែលព្រះអង្គបានយាងទៅឯនគរឋានសួគ៌សូមព្រះអង្គបាននឹកចងចាំដល់កូន 여러분이 지금 프롬꾸라움에서 밥 해줘요. 불쌍한 아이들에게 밥을 먹여요. បាទយើងតែយើងបំរើការងារនៅខាងក្នុងក្រមយើងតែងតែដូចថាផ្ដល់ជាបាយទៅដល់ក្មេងៗដូចជាផ្ដល់ដូចថាក្មេងៗដែលពួកអាណិតអញ្ចឹងយើងបានផ្ដល់ជាបាយឬផ្ដល់ជាអ្វីជួយផ្សេងៗ 그리고 어려운 사람들한테 쌀도 나눠줘요. ហើយយើងបានផ្ដល់នៅដូចថាផ្ដល់ជាអង្គសម្រាប់ជួយដល់ប្រជាជនដែលក្រីក្រ 여러분들 많은 좋은 일을 하고 있어요. ហើយយើងទាំងអស់គ្នាបានធ្វើនៅរឿងល្អជាច្រើន 그런데 예수님 오시는 날 예수님이 나를 기억 못 하신다면 어떡해요? បាទអញ្ចឹងនៅពេលដែលព្រះអង្គបានយាងទៅឯនគរឋានសួគ៌ប៉ុន្តែព្រះអង្គបាននឹកចងចាំរាប់ពីយើងទាំងអស់គ្នាតើធ្វើម៉េច 예수님이 나 너 모른다 말씀하시면 우리는 하나님 나라 갈 수 없어요. ប្រសិនបើព្រះយេស៊ូវមានបន្ទូលថាខ្ញុំមិនស្គាល់អ្នកឯងទេអញ្ចឹងក៏យើងមិនអាចទៅឯនគរឋានសួគ៌បានទេ 여러분이 아무리 좋은 일을 많이 해도 주님이 기억하지 않으시면 우리는 생명을 얻을 수 없습니다. ទោះបីជាយើងបានធ្វើការនៅរឿងល្អជាច្រើនប៉ុន្តែព្រះយេស៊ូវគ្រីស្ទមិនបានស្គាល់យើងក៏យើងមិនអាចទៅឯនគររបស់ទ្រង់បាន 우리가 하는 이 모든 일들이
바로 예수님을 믿는 믿음 안에서 해야 되는 일이기 때문입니다. ហើយទៅជាមួយនឹងរឿងអ្វីទាំងអស់ដែលព្រះអង្គបានផ្ដល់ជាពុទ្ធកិច្ចដល់យើងនឹងបាទគឺរឿងមួយដែលយើងត្រូវតែដូចថាជឿទៅដល់ព្រះរបស់ទ្រង់ទៅអាចយើងអាចតែឯនគោលរបស់ទ្រង់បាទ 사랑하는 여러분, 예수님을 여러분의 구원자로 꼭 믿으시기 바랍니다. បាទអ្នកទាំងអស់គ្នាទៅជាស្រឡាញ់គឺយើងត្រូវតែចងចាំថាគឺមានតែព្រះនាមព្រះយេស៊ូវតែមួយអង្គប៉ុណ្ណោះដែលជាព្រះជួយសង្គ្រោះដល់យើង 예수님은 저와 여러분의 죄를 위해 십자가에서 돌아가셨습니다. ហើយព្រះយេស៊ូវគ្រីស្ទទ្រង់បានសង្កត់នៅលើឈើឆ្កាងហើយព្រះអង្គដែលសង្កត់នោះគឺដើម្បីនឹងលុបលាងនៅរាល់អំពើបាបរបស់យើងអស់ 그리고 부활하셨고 다시 오실 것입니다. ហើយទៅពេលនោះព្រះអង្គទ្រង់បានមានប្រជញ្ញរស់ឡើងវិញហើយព្រះអង្គសន្យាថានឹងព្រះអង្គនឹងយាងត្រឡប់មកវិញ 이 사실을 믿음으로 예수님은 저와 여러분을 기억하실 겁니다. បាទហើយយើងបាទសូមយើងជឿនៅសេចក្តីពិតទាំងនេះបាទហើយនៅពេលនោះព្រះយេស៊ូវគ្រីស្ទនឹងបាននឹកចងចាំដល់ជាប្រខាន 이 다음에 우리 모두 천국에서 다시 만날 수 있기를 바랍니다. បាទហើយសង្ឃឹមថាយើងទាំងអស់គ្នានឹងអាចជួបគ្នានៅឯនគរឋានសួគ៌ 이 사순절 기간 이 믿음을 지키며 이 믿음을 다시 한번 확인하는 여러분의 삶이 되시기를 축원합니다. បាទហើយនៅក្នុងរដូវកាលថ្ងៃទី40នេះសង្ឃឹមថាយើងទាំងអស់គ្នានឹងរក្សាជំនឿរហូតយើងនៅយើងមានការដូចថាស្ទង់ស្ទាបនៅជំនឿរបស់យើងតែយើងមានដល់កម្រិតណាហើយគឺក្នុងរដូវកាលនេះគឺសូមឲ្យយើងបានស្ទង់គិតពីសេចក្តីជំនឿរបស់យើងទាំងអស់គ្នាផងដែរ